សួរថាអហោសិកម្មមានន័យដូចម្ដេចដែរអហោសិប្រែថាវាមានហើយមានន័យថាកម្មនឹងវាមានហើយវាមានរួចហើយប៉ុន្តែយើងយកប្រើន័យសំថ្ងៃពាក្យថាអហោសិកម្មមានន័យថាវាអត់អាចឲ្យផលថាអញ្ចឹងក៏វាមិនខុសដែរយោន័យមួយយ៉ាងទៀតប្រែថាកម្មមានប៉ុន្តែគ្មានឱកាសឲ្យផលអាហ្នឹងហៅថាអហោសិកម្មហើយដល់យើងយកមកប្រើក្នុងសង្គមទៀតអើសូមអហោសិកម្មឲ្យទៅចោះហាក់ដូចយើងកុំប្រកាន់អាហ្នឹងខុសន័យទាំងស្រុងអាពាក្យថាអហោសិកម្មឲ្យចោះហ្នឹងអឺយើងសំដៅយកន័យថាមិនប្រកាន់មិនយកទោសអស់ដំណើរអីទេអហោសិកម្មឲ្យទៅចោះប៉ុន្តែពាក្យអហោសិកម្មមែនតើហ្នឹងមានន័យថាកម្មហ្នឹងបានធ្វើហើយតែវាខ្វះឱកាសឲ្យផលមានន័យអញ្ចឹងឧទាហរណ៍មកឧទាហរណ៍មួយយល់បើឧទាហរណ៍មិនយល់វានៅតែអត់ចឹងឧទាហរណ៍ថាមនុស្សហ្នឹងសម្លាប់គេអញ្ចឹងទោសត្រូវជាប់គុក20ឆ្នាំឧទាហរណ៍ទោសណាហ្នឹងហើយប៉ុន្តែគេគាត់រត់គេចទៅប៉ូលីសដេញដេញដេញគាត់បើកបុកបកគោលភ្លើងងាប់អញ្ចឹងអាទោសត្រូវជាប់គុក20ឆ្នាំហ្នឹងវាអហោសិកម្មទៅមានន័យថាទោសហ្នឹងវាអត់ត្រូវទទួលទោសវានៅតែទោសអញ្ចឹងប៉ុន្តែវាអត់អាចទទួលបានងាប់បាត់ហើយយល់អត់ពីព្រោះកម្មនឹងវាចែកចែកកម្មវាមានទិដ្ឋធម្មវេទនីយកម្មឧបបច្ចវេទនីយកម្មអបរាបរិយវេទនីយកម្មនិងអហោសិកម្មលំដាប់នៃការឲ្យផលណាឧទាហរណ៍នៅក្នុងកម្មមួយអាត្មានិយាយលម្អិតក្នុងអភិធម្មបន្តិចក្នុងពេលដែលយើងធ្វើកម្មអ្វីនីមួយដោយពេលវិការវាចាក្តីកាយក្តីចិត្តក្តីហ្នឹងវាប្រព្រឹត្តទៅជីវ័នហ្នឹង7 7 7 7 7 7ច្រើនណាស់ហើយនៅក្នុងជីវ័នទាំង7វាចែកលំដាប់ឲ្យផល3ជីវ័នទី1គឺវាផលិតផលក្នុងបច្ចុប្បន្នដូចជាយើងខំរៀនចេះបានចេះដឹងជាតិគឺអាកម្លាំងជីវ័នទី1ហ្នឹងយើងធ្វើអ្វីបានល្អទៅត្រូវបានទទួលមុខមាត់អីចេះចុះគឺអាកម្លាំងជីវ័នទី1ហ្នឹងឬក៏យើងធ្វើអាក្រក់សម្រាប់សត្វស្អីស្អីចឹងទៅវាផលិតផលឲ្យយើងជួបបច្ចុប្បន្នឲ្យយើងគ្រោះថ្នាក់ចេញចុះចឹងទៅប៉ិនជួនកាលកម្មហ្នឹងវាផលិតផលអត់តន់បានយើងស្លាប់បាត់ចឹងអាជីវ័នទី1ហ្នឹងវាឈប់មានឱកាសឲ្យផលហៅថាអហោសិកម្មប៉ិនសួរថាកម្មហ្នឹងមានអត់មានអញ្ចឹងបានឈ្មោះថាអហោសិអហោសិហ្នឹងប្រែថាបានមានហើយមិនមែនអត់មានទេណាណាហុហូធាតហ្នឹងប្រែថាបានឬក៏មានប្រែថាកើតដល់អនេះអបបត្តិប្រែថាបានបានមានហើយមានតែកម្មហ្នឹងមានតែវាអត់មានឱកាសឲ្យផលប៉ុន្តែនៅជីវ័នទី7ជីវ័នទី7ហ្នឹងវានឹងតាមឲ្យផលបដិសន្ធិក្នុងជាតិថ្មីហ្នឹងហើយអញ្ចឹងបើវាជាបាបកម្មវាផលិតឲ្យបដិសន្ធិក្នុងអបាយភូមិប៉ុន្តែនៅពេលចិត្តស្លាប់ហ្នឹងស្រាប់តែបុណ្យណាមួយវានិមិត្តឲ្យឃើញទៅទៅទេវលោកបាត់ទៅអញ្ចឹងជីវ័នទី7នៃអាបាបមួយហ្នឹងវាអស់ផ្លូវទៀតដែរលែងមានឱកាសឲ្យផលក្នុងអបាយភូមិទៀតដែរអហោសិកម្មមួយទៀតប៉ុន្តែជីវ័នទី2ដល់ទី6 1 2 3 4 5 6ហ្នឹងអត់បាត់ទៅណាទេនៅតាមសត្វលោកនឹងរហូតទោះបីសត្វលោកទៅកើតឋានសួគ៌ទោះបីមកកើតមនុស្សតែកាលណាខ្វះបុណ្យអស់អំណាចបុណ្យអា6ជីវ័នហ្នឹងចូលមកផលិតឲ្យបដិសន្ធិតទៅទៀតក្នុងអបាយភូមិអញ្ចឹងតាហើយអាទី2ដល់ទី6ហ្នឹងវានៅតាមសត្វលោករហូតដល់បរិណិព្វានហ្មងបានទៅជាអហោសិកម្មទៀតអញ្ចឹងអហោសិកម្មមាន3ដំណាក់កាលមួយអហោសិកម្មក្នុងជាតិហ្នឹងមួយអហោសិកម្មជាតិបន្ទាប់មួយទៀតអហោសិកម្មទាល់តែបរិណិព្វាន